ថ្ងៃនេះនាងខ្ញុំមកចែករំលែកពីរបៀបធ្វើសាច់ចង្កាក់អាំងម៉ាក់ម៉ាក់ដែលមានកូនតូចអាច share វីដេអូនេះឲ្យទុកធ្វើឲ្យគាត់ញ៉ាំបានសាច់ចង្កាក់នេះមានរសជាតិប្រៃផ្អែមសាច់ទន់អញ្ចឹងខ្ញុំជឿជាក់ថាកូនក្មេងគឺគាត់ចូលចិត្តញ៉ាំខ្លាំងហ្មងមិនថាកូនខ្ញុំកូនគេទេកូនខ្ញុំវិញឲ្យតែបានសាច់ចង្កាក់នឹងញ៉ាំបាយអស់2ចានម្នាក់ឯងហ្មងមុននឹងឈានចូលដល់វិធីធ្វើសូមបងប្អូនជួយ share វីដេអូមួយនេះឲ្យបានច្រើនផងដែរសាច់ជ្រូកដែលខ្ញុំកំពុងតែហាន់នេះជាប្រភេទសាច់ស្មាមុខបងប្អូនអាចយកសាច់បីជាន់មកធ្វើក៏បានដែរតែបើសិនជាខ្លាចខ្លាញ់ពេកអីយកសាច់ស្មាមុខដូចខ្ញុំអញ្ចឹងទៅយកមកដល់នេះគឺខ្ញុំលាងទឹកឲ្យស្អាតបន្ទាប់មកគឺខ្ញុំហាន់សាច់ដុំៗដើម្បីងាយស្រួលក្នុងការក្លុកបើសិនជាអត់មានម៉ាស៊ីនក្លុកដូចខ្ញុំទេបងប្អូនច្រាំម្ដាយបន្តិចទៅម៉ត់ដូចតែគ្នាគ្រាន់ថាយើងអាចចាយពេលបន្តិចបន្ទាប់ពីហាន់សាច់ដុំៗហើយគឺខ្ញុំចាប់ផ្ដើមដាក់ម៉ាស៊ីនក្លុកបងប្អូនបើសិនជាក្លុកកុំឲ្យក្លុកសាច់នឹងម៉ត់ពេកណាព្រោះថាកាលណាក្លុកម៉ត់ពេកទៅយើងពិបាកពូតចេញជារាងណាខ្ញុំដោយសារតែក្លុកម៉ាស៊ីនហើយចេះតែជក់ដៃចុចទៅរាងម៉ត់បន្តិចអញ្ចឹងយើងពេលដែលយើងប្រឡាក់ហើយយើងពិបាកពូតចេញជារាងបន្ទាប់ពីក្លុករួចហើយគឺខ្ញុំដួសសាច់ជ្រូកហ្នឹងយកមកដាក់នៅក្នុងចានមួយមកដើម្បីយកទៅលាយគ្រឿងបន្ទាប់មកគឺខ្ញុំដាក់ម្សៅស៊ុបដាក់ប៊ីចេងដាក់ស្ករសដាក់អំបិលបន្តិចដាក់ទឹកត្រីបន្តិចទឹកប្រេងខ្យងចំពោះរសជាតិនេះគឺខ្ញុំដាក់រាងប្រៃផ្អែមអញ្ចឹងកូនក្មេងគឺគាត់ចូលចិត្តញ៉ាំអំបិលគឺខ្ញុំដាក់តែមួយចាប់ទេសាខ្លាច់ប្រៃព្រោះខ្ញុំប្រើទឹកប្រេងខ្យងរៀងច្រើនដាក់ទឹកប្រេងខ្យងចូលហើយគឺខ្ញុំដាក់ជាមួយនឹងទឹកដោះគោខាប់ដោះគោខាប់នេះគឺជួយឲ្យសាច់របស់យើងកាន់តែខ្ទិះទន់ហើយឆ្ងាញ់ហើយក្លិនឈ្ងុយអញ្ចឹងយើងដាក់មកល្មមតាមដែលយើងចង់បានហើយបន្ទាប់មកគឺខ្ញុំដាក់ជាមួយនឹងម្សៅឆាចូលមកស្ព្រាបាយដាក់គ្រឿងរួចអស់ហើយគឺច្របល់សាច់ជ្រូកជាមួយនឹងគ្រឿងនោះឲ្យបានចូលសព្វនៅពេលដែលក្លុកម៉ត់ពេកទៅច្របល់ទៅវារាងទឹកអញ្ចឹងយើងពិបាកពូតចេញជារូបរាងមែនតែនច្របល់ហើយខ្ញុំផ្អាប់ទុកចោលស្ទូបន្ទាប់មកគឺខ្ញុំប្រើកូនថង់ដើម្បីច្រកសាច់ឲ្យចេញជារូបរាងមើលទៅស្មើស្អាតអញ្ចឹងណាបើយើងច្រាមអត់សូវម៉ត់យើងអាចពូតនឹងដៃបានបន្ទាប់មកគឺខ្ញុំចាប់ផ្ដើមច្រកសាច់ចូលទៅក្នុងហ្នឹងយើងចង់បានសាច់តូចយើងច្រកថង់រាងតូចតែបើចង់បានសាច់ធំធំតិចខ្ញុំច្រកថង់រាងធំទៅច្រកហើយគឺខ្ញុំដោតចកសិកោនៅចំកដាលហើយយើងដោតឲ្យរាងជ្រៅបន្តិចទៅនៅពេលដែលយើងយកសាច់ទៅអាំងគឺវាអត់ល្បេះទេតែប៉ុណ្្នឹងគឺរួចរាល់ហើយហើយខ្ញុំក៏បន្តច្រកបន្តទៀតច្រកហើយបើសិនជាបងប្អូនចង់ឲ្យសាច់នឹងវារាងស្ដើងរាងសកត់សកត់វាតិចទៅវាស្ដើងហើយសម្រាប់ខ្ញុំខ្ញុំធ្វើរាងធំធំហើយដាក់សាច់រាងច្រើនដោយសារតែទិញគេកូនខ្ញុំញ៉ាំត2 3ចកាអីបានឆ្អែតអញ្ចឹងខ្ញុំធ្វើឲ្យធំធំឲ្យហើយហ្មងទៅកុំពិបាកអាំង2 3ដងហើយរបៀបច្រកហ្នឹងគឺខ្ញុំធ្វើដូចគ្នានឹងឯងដាក់សាច់ចូលក្នុងថង់ដាក់តាមដែលចង់បានហើយគឺរាងសកត់សកត់ចឹងមកបន្ទាប់មកយកចង្កាក់ដោតស៊ីកូយើងហ្នឹងមកដោតនៅចំកដាលច្រករហូតតតែអស់របៀបធ្វើសាច់ចង្កាក់នេះគឺងាយស្រួលឡាអញ្ចឹងម៉ាក់ម៉ាក់ដែលមានកូនតូចដែលគាត់រើសម្ហូបរើសអីអត់សូវចង់ញ៉ាំអាចសាកធ្វើឲ្យគាត់ញ៉ាំបានព្រោះកូនក្មេងខ្ញុំជឿជាក់ថា100%ដឹងតែគាត់ចូលចិត្តហើយបន្ទាប់ពីច្រកសាច់រួចអស់ហើយអាចយកសាច់នោះទៅដាក់ក្លាសេក្នុងទូត្រជាក់ក៏បានឬក៏ទូកកបើសិនជាចង់ទុកញ៉ាំបានយូរឬក៏ធ្វើច្រើនអីហ្នឹងណាយកដាក់ក្នុងទូកកហើយព្រលឹមឡើងក៏យើងអាចយកមកអាំងឲ្យកូនញ៉ាំបានហើយខ្ញុំយកទៅដាក់ក្លាសេក្នុងទូកកមកយប់បើកមកឡើងហុយផ្សែងដូចក្តៅហុយហុយតាមពិតទៅគឺផ្សែងតកកទេដកចេញមកហាយថង់ទៅយើងអាំងប្រហែលចកាយើងដកប៉ុណ្ណឹងទៅហើយភ្លើងអាំងហ្នឹងគឺដាក់តិចតិចបានហើយកុំដាក់ខ្លាំងពេកដែលយើងប្រែអត់តាន់គឺវាខ្លោចហ្មងព្រោះសាច់ហ្នឹងយើងប្រឡាក់រាងប្រៃផ្អែមអញ្ចឹងវាអាចនឹងឆាប់ខ្លោចអាំងហ្នឹងគឺខ្ញុំដាក់កម្ដៅតិចតិចមែនតែននៅពេលដែលសាច់ឡើងក្រហមគឺខ្ញុំចាប់ផ្ដើមប្រែដោយសារតែសាច់ខ្ញុំហ្នឹងគឺដាក់រាងក្រាស់អញ្ចឹងអាចនឹងអាំងក្រឆ្អិនអញ្ចឹងយើងដាក់ភ្លើងផ្ងំផ្ងំអញ្ចឹងទៅអាំងរហូតតតែវាស្រក់ជាតិទឹកទៅក្រោមហើយឡើងក្រហមបែបនេះគឺថាឆ្អិនហើយហើយបើនិយាយពីក្លិនវិញគឺឈ្ងុយហ្មងហើយសាច់ឡើងទន់ខ្ញុំធ្វើឲ្យកូនខ្ញុំញ៉ាំគឺកូនខ្ញុំញ៉ាំបាយបានមែនតើសូម្បីតែប៉ាខ្ញុំដែលគាត់អត់សូវមានធ្មេញប្រសាសាច់រឹងរឹងហ្នឹងក៏គាត់អាចប្រសាសាច់ចង្កាក់នេះបានដែរប្រឡាក់ទុកអញ្ចេះគឺចំណេញទាំងពេលវេលានិងលុយព្រោះយើងអត់ចាំបាច់ជិះទិញគេនៅខាងក្រៅព្រលឹមឡើងគ្រាន់តែដោតឆ្នាំងដាំបាយក្តៅៗហើយអាំងសាច់នេះនៅក្នុងម៉ាស៊ីនមួយចកាក់ទៅពីរចកាក់ទៅរួចអាហារពេលព្រឹកគាត់ល្មមវីដេអូសាច់ចង្កាក់របស់ខ្ញុំក៏មានតែប៉ុណ្្នឹងទេអរគុណដែលបានចូលទស្សនាបើមានសំណួរឬចម្ងល់អីបន្ថែមអាច comment នៅខាងក្រោមសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងពេញចិត្តជួបគ្នានៅវីដេអូក្រោយៗជម្រាបលាបាយបាយ។